យើងងាកទៅមើលនៅក្នុងប្រទេសប្រ៊ុយស៊ែលឯណោះវិញគឺមានមនុស្សចំនួន6នាក់បានបាត់បង់ជីវិតដោយសារការបាក់រលំអគារមួយនៅក្នុងទីក្រុងសាប៉ូឡូរបស់ប្រទេសប្រ៊ុយស៊ែលអគារធំមួយកន្លែងនៅក្នុងទីក្រុងសាប៉ូឡូរបស់ប្រទេសប្រ៊ុយស៊ែលបានបាក់រលំកាលពីថ្ងៃអង្គារម្សិលមិញបណ្ដាលឲ្យមនុស្សចំនួន6នាក់បានស្លាប់និងចំនួន24នាក់ផ្សេងទៀតរងរបួសដែលនៅក្នុងចំណោមពួកគេមានមួយចំនួនស្ថិតនៅក្នុងសភាពធ្ងន់ធ្ងរសេក្រារីការឲ្យដឹងថាអគារដែលបានបាត់រលំនេះកំពុងស្ថិតនៅក្នុងការសាងសង់ហើយនៅក្នុងពេលគ្រោះថ្នាក់កើតឡើងក៏មានកម្មករសំណង់ចំនួន35នាក់កំពុងធ្វើការងារនៅក្នុងអគារមួយនេះស្របពេលនឹងការបាត់រលំអគារមួយនេះក៏ត្រូវបានក្រុមសង្គ្រោះទៅដល់កន្លែងកើតហេតុភ្លាមៗប្រឹងប្រែងដឹកជញ្ជូនអ្នករងគ្រោះទៅកម្មវិធីពេទ្យនិងជីកកាយនៅតាមទីកន្លែងសង្ស័យនៅក្នុងគំនរថ្មបាក់បែករកមើលមនុស្សជាប់នៅក្នុងគំនរថ្មទាំងនោះនៅក្នុងករណីសង្គ្រោះនៃកងកម្លាំងរុករកមនុស្សក៏ត្រូវបានគេប្រើប្រាស់សំណក់ស្ថិតក្លិនរកមើលក្រុមមនុស្សជាប់តាមបំណាក់ថ្មគ្រប់ទីកន្លែងគណៈដែលមនុស្សត្រូវសន្លប់បាត់ស្ងៀមស្ងាត់នោះអគារមួយនេះត្រូវមានគម្រោងសាងសង់កម្ពស់2ជាន់និងត្រូវបានបាក់រលំក្នុងពេលសាងសង់ដល់ជាន់ទី2ហើយនោះ